សួស្តីអតិថិជនជាទីស្រឡាញ់ទាំងអស់គ្នាស្វាគមន៍មកកាន់ solution មួយ reset password Oppo A37 ចា៎ឥឡូវយើងឆែកយកផ្កាយធំជួប8 Oppo A37M អូខេឥឡូវនេះយើងក៏នៅតែប្រកាន់គោលចំហមួយគឺយើងប្រើ tool free ដដែលគឺយើងនៅតែបើក THT ដែលជាប្រភេទ tool free អត់ទាន់កាត់លុយគេនៅតែគ្នាបើកមកអូខេឥឡូវ tool បានដំណើរការដល់ទៅកម្មវិធីហើយចំពោះ brand និង model គឺយើងត្រូវបានរក្សាចំហដដែលតែក្នុង model ពេលនេះគឺផ្លែកខុសពី model មុន ដោយ Oppo A37 มันមាននៅក្នុងលេខនេះទេដូច្នេះហើយអ្នកទាំងអស់គ្នាមិនចាំបាច់ស្វែងរកនៅ model ផ្សេងដើម្បីយកមកជំនួសទេគឺយើងអាចធ្វើដោយការយកពី Auto សម្លឹងមើលថាអត់មានទេ A37 ក្នុងនេះណាបើមានហើយក៏ដាក់ទៅបើអត់ទេអត់ចាំបាច់ដាក់ទេយើងយក Auto ហើយបន្តមកគឺយើងនៅតែរក្សាចុចនៅ option 1គឺ Factory Reset/SRP ហើយទូរស័ព្ទរបស់យើងគឺត្រូវបិទឲ្យ download បន្តមកចុច Volume បូកដកដាក់ដូចចូលធម្មតាដែលយើងប្រកាន់ភ្ជាប់នៅ B room ដដែលយើងរងចាំបន្តិចទៅ Okay, tool កំពុងតែរ៉ាន់ចូលទៅហើយឥឡូវយើងចាំតែប្រមាណសេកុងតែប៉ុណ្ណោះ reset password Oppo A37 នេះ ឥឡូវយើងក៏ចាប់ផ្ដើមធ្វើការ active model ទូរស័ព្ទ Oppo A37 នេះឲ្យចូលដល់menuដើម្បីយកធ្វើការប្រើប្រាស់តែមិនមានជាប់ Google account ទេអញ្ចឹងតែយើងធ្វើការ reset password នេះទទួលបានជោគជ័យ 100% បាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូនេះខ្ញុំបាទសូមអរគុណនិងនិយាយទៅកាន់លោកអ្នកនៅវីដេអូខាងក្រោយទៀតជូនពរជោគជ័យឆ្នាំថ្មីហេងៗទាំងអស់គ្នា